នៅក្នុងកំឡុងឆ្នាំ1886គណៈពេលដែលកម្ពុជាយើងកំពុងតែស្ថិតនៅក្រោមអាណានិគមនិយមបារាំងនៅអាឡឺម៉ង់មានបរិមាណអ្នកបានខិតខំផលិតនៅរទេះដែកមួយដែលមានម៉ាស៊ីនហើយអាចធ្វើចលនាបានព្រោះតែគាត់ស្រឡាញ់នឹងការធាក់កង់ដោយសារតែការខិតខំអភិវឌ្ឍមិនឈប់ឈរជាង100ឆ្នាំមកនេះម៉ាស៊ីនរថយន្តគឺទទួលបានការអភិវឌ្ឍច្រើនមែនទែនដែលធ្វើឲ្យរថយន្តហាក់បីដូចជាយន្តហោះមួយទប់សម្រាប់បើកលើផ្លូវអញ្ចឹងដែលវាប
ទីតាន់ញោមក៏ត្រូវបានប្រើប្រាស់ក្នុងម៉ាស៊ីនផងដែរបញ្ចុះកម្ដៅផ្នែកណាមួយដែលវាហូរកាត់ក៏ដូចជាជួយលាងសម្អាតផ្នែកខាងក្នុងរបស់ម៉ាស៊ីនអញ្ចឹងសូមអរគុណទៅដល់ប្រេងម៉ាស៊ីនប៉ាគីឡូរបស់អ៊ីតាលីដែលបានស្ពនសឺនៅក្នុងវីដេអូមួយនេះហើយថ្ងៃនេះយើងនឹងមកនិយាយថានៅពេលដែលយើងមិនបានប្ដូរប្រេងម៉ាស៊ីនតែម៉ាស៊ីនរបស់យើងនឹងជួបនៅបញ្ហាអ្វីខ្លះទីមួយនោះគឺការសឹករិចរិលន
ខ្លះការចេញពីបញ្ហាតូចតាចដែលយើងមិនបានដោះស្រាយចប់សពគ្រប់ម៉ាស៊ីនក៏ដូចគ្នានៅពេលដែលមានកំទេចកំទីតូចតាចនោះយូរយូរទៅវាអាចបង្កជាការរាំងស្ទះទៅដល់ប្រព័ន្ធប្រេងធ្វើឲ្យកាត់បន្ថយអាយុកាលប្រើប្រាស់របស់ម៉ាស៊ីនបង្កជាការកកិតម្យ៉ាងវិញទៀតនៅពេលដែលម៉ាស៊ីនរបស់យើងខកខានក្នុងការបដូរប្រេងយូរនោះវានឹងធ្វើឲ្យប្រេងម៉ាស៊ីនប្រែក្លាយទៅជាជែលឬក៏កកនៅក្នុងម៉ាស៊ីនឬក៏សារធាតុប្រ
ប្រើប្រាស់យូរទៅប្រេងម៉ាស៊ីនចាស់វាអាចនឹងខ្លាចទៅជាខាប់ដែលធ្វើឲ្យចលនារបស់ម៉ាស៊ីនតឹងជាងមុនដូចគ្នាដូចជាពេលដែលយើងដើរកាត់ទឹកនិងដើរកាត់ផុកអញ្ចឹងគឺវាត្រូវការប្រើកម្លាំងខុសៗគ្នាអញ្ចឹងហើយយើងក៏ត្រូវការប្រើនៅឥន្ធនៈច្រើនជាងមុនដូចគ្នានៅក្នុងការផលិតកម្លាំងដោយសារតែកត្តាបែបនេះហើយអញ្ចឹងបងប្អូនឈប់យល់ច្រឡំទៅថាប្រេងរាវវាអាចធ្វើឲ្យម៉ាស៊ីនរបស់យើងងាយខូចនិងមិនអាចទប់ស្កាត់នៅការកកិតបានភាពរាវគ្រាន់តែជាសមត្ថភាពក្នុងការហូរលឿនឬក៏ជ្រាបចូលចន្លោះបានល្អតែប៉ុណ្ណោះក៏ប៉ុន្តែសមត្ថភាពរបស់ប្រេងនាពេលបច្ចុប្បន្ននេះដែលជាពពក synthetic គឺវាមានសមត្ថភាពគ្រប់គ្រាន់សម្រាប់ការពារការកកិតអញ្ចឹងសូមកុំភ្លេចធ្វើតាមការណែនាំរបស់រោងចក្រប្រសិនបើយើងចង់ឲ្យរថយន្តរបស់យើងនៅតែរត់បានវូវូទី5នោះគឺការបាត់បង់នៅ warranty ការធានាពីក្រុមហ៊ុនក្រុមហ៊ុនដែលលក់រថយន្តឲ្យយើងនឹងផ្ដល់នូវការធានាលុះត្រាតែយើងគោរពតាមការណែនាំនៃទំហែទំរបស់រថយន្តដែលក្រុមហ៊ុនផ្ដល់ឲ្យអញ្ចឹងប្រសិនបើយើងមិនបានគោរពតាមការណែនាំនោះទេការធានានឹងຕົកជាមោឃៈហើយក្នុងករណីដែលមានបញ្ហាប៉ះពាល់ទៅដល់ម៉ាស៊ីននោះវានឹងមានតម្លៃថ្លៃក្នុងការជួសជុលហើយក្រុមហ៊ុនក៏មិនចេញសងថ្លៃរថយន្តដូចគ្នាព្រោះថាប្រេងម៉ាស៊ីននេះគឺជាផ្នែកសំខាន់បំផុតសម្រាប់ការធានាអាយុកាលរបស់ម៉ាស៊ីនអញ្ចឹងលំមຕົកលុយខ្លះពីការលេងយ៉ាន់លេងស្មាច់លេងគុជមកទិញប្រេងម៉ាស៊ីនល្អឲ្យម៉ាស៊ីនរបស់យើងបានឆ្ងាញ់មាត់ម្ដងទៅហើយថ្ងៃនេះ Admin Lab សូមណែនាំនៅប៉ាគីឡូដែលជាប្រេងម៉ាស៊ីនដ៏ល្បីមួយដែលមានអាយុកាលជាង90ឆ្នាំមកហើយរថយន្តមានអាយុកាលជាង100ឆ្នាំប្រេងប៉ាគីឡូមានអាយុកាល90ឆ្នាំដែលវាត្រូវបានផលិតជាពិសេសនៅក្នុងប្រទេសអ៊ីតាលីសម្រាប់រថយន្តប៉ុណ្ណាំងនិងម៉ូតូស្ព័រហើយខ្ញុំក៏បានសាកល្បងរួចរាល់ដែរនៅផលិតផល ប៉ាគីឡូសម្រាប់ Ferrari 458អ៊ីតាលីរបស់អតីតជនរបស់ខ្ញុំព្រោះថាប៉ាគីឡូគឺជាប្រេងប្រអប់លេខដែល recommend ពី dealership របស់ Ferrari តែម្ដងហើយត្រូវបានប្រើប្រាស់សម្រាប់រថយន្តប៉ុណ្ណាំងរបស់ក្រុមល្បីៗមួយចំនួនផងដែរអញ្ចឹងរកការផ្លាស់ប្ដូរប្រេងបងប្អូនគួរតែប្ដូរតម្រងប្រេងម៉ាស៊ីនផងដែលវាមានតម្លៃមិនថ្លៃនោះទេតែវាអាចជួយកុំឲ្យយើងអស់លុយច្រើនក្នុងការជួសជុលម៉ាស៊ីនបានបងប្អូនអាចទិញធានារ៉ាប់រងសម្រាប់រថយន្តរបស់យើងបានតែយើងមិនអាចទិញនៅធានារ៉ាប់រងសម្រាប់ម៉ាស៊ីនរបស់យើងបាននោះទេអញ្ចឹងប្រេងម៉ាស៊ីនគឺជាធានារ៉ាប់រងដែលល្អបំផុតសម្រាប់អាយុកាលរបស់ម៉ាស៊ីនរបស់យើងបេះដូងរថយន្តក៏មិនខុសពីបេះដូងរបស់យើងដែរមិនមែនចេះតែយកមនុស្សដាក់ចូលនោះទេមនុស្សល្អធ្វើឲ្យយើងសប្បាយចិត្តមនុស្សមិនល្អធ្វើឲ្យយើងខូចចិត្តប្រេងម៉ាស៊ីនក៏ដូចគ្នាហើយបើជ្រុលជាធ្វើឲ្យបេះដូងរបស់យើងខូចហើយយើងយ៉ាងហោចណាស់ក៏គួរតែរក្សាបេះដូងរថយន្តរបស់យើងឲ្យបានល្អផងដែរឱកាសពិសេសសម្រាប់បងប្អូនដែលទស្សនានៅវីដេអូមួយនេះក៏មានឱកាស discount ជាពិសេសផងដែរប្រសិនបើបងប្អូនទិញប្រេងម៉ាស៊ីនប៉ាគីឡូពី Admin Lab សូមអរគុណសូមជម្រាបលា